ូចដល់ធំខ្ញុំជាមួយរឿងមុនរឿងអ្វីក៏អាចទ្រមនៅមុខគេគូកែខាងសំដែងបោកថាមិនអីទេព្រោះមិនចង់ឲ្យគេថាខ្ញុំអន់ឡើយយំយំយំឲ្យធ្លីត្រង់ឲ្យបែកផា